ដែលមានការប្រកាសថាមានការបែលខេត្តតាមផ្ទះតាមស្តង់ដារអន្តរជាតិស៊ីកន្លែងប្រកបដោយផាសុកភាពអ្នកបច្ចេកទេសដ៏ប៉ិនប្រសប់បច្ចេកវិទ្យាព្យាបាលនិងផលិតផលឯកទេសលំដាប់ថ្នាក់ពិភពលោកពិតជាអាចដោះស្រាយនៅរាល់បញ្ហាសម្ផស្សស្បែកមុខដងខ្លួននិងសក់យ៉ាងមានប្រសិទ្ធភាពលទ្ធផលដែលទទួលបានគឺលើសពីការរំពឹងទុករបស់លោកអ្នកមេកាបែលសម្រាប់ខ្ញុំមេកាបែលខ្ញុំ